lazım abi, kontrakimken. Getting me down for an hour.
nombre de Jesucristo. Amén. សូមអរគុណព្រះជាម្ចាស់ដែលបានប្រទានផែនដីទាំងមូលឲ្យវារបស់ព្រះអង្គទាំងកោបបានជ្រកកោបធ្វើការរស់នៅរកស៊ីទទួលទានមានបានគ្រប់ជ្រុងជ្រោយក្នុងនាមព្រះយេស៊ូវជាម្ចាស់ផងអាមែន